ព្រះគាថាមួយព្រះអង្គសម្ដែងថាបើចិត្តជាសប្បុរសណាបុគ្គលដែលមានចិត្តជាសប្បុរសពិតប្រាកដណាទៅដល់ទីណាកន្លែងណាទីនោះនឹងទៅជាកន្លែងគួរជាទីសោមនស្សកន្លែងធម្មតាទេប៉ុន្តែបើបុគ្គលអ្នកចិត្តសប្បុរសទៅដល់កន្លែងណាកន្លែងនោះគឺល្អតែម្ដងមានន័យថាលោកទៅវាអត់ទាស់វាមិនទាស់ណាវាមិនលន់មកទីកន្លែងនេះវាចេះកន្លែងនោះវាចេះលោកអត់ទាស់ចឹងឯងអត់ទាស់ដូចព្រះប៉ុណ្ណេះព្រះប៉ុណ្ណេះការលោកនៅជាវត្ថុជននេះអាត្មាដែលស្រឡាញ់នៅការតាំងចិត្តរបស់លោកមែនទែនលោកលាព្រះសម្មាសម្ពុទ្ធទៅសនាបរន្តជនបទប្រងសួរធម្មនាលប៉ុណ្ណេះលើថានៅសនាបរន្តជនបទនឹងមនុស្សកាចកាចាមនុស្សអាក្រក់អាក្រក់ហាមាត់អាក្រក់ជេរសមណៈឥឡូវតថាគាត់ប្រាប់បើអ្នកដឹងហើយអ្នកនៅទៅទេបានលោកថាមកយិនញោមលោកថាបើពិតព្រះអង្គហើយគេត្រឹមតែជេរតើត្រឹមតែថាតើមានតន់រឹកដុំដីគប់ណាញាតិញោមមើលញាតិញោមទាំងអស់គ្នានឹងដែលគប់គ្នាដោយដុំដីនៅហត់ទេនឹងហ่าលោកថាអញ្ចឹងបើគេត្រឹមតែពាក្យសម្ដីតើមានតន់ដុំដីណាប៉ណ្ណឹងខ្ញុំព្រះអង្គនៅតែគិតថាគេល្អគិតណាគិតថាគេនៅល្អពីព្រោះអីពីព្រោះគេក្រាន់តែនិយាយដោយពាក្យសំដីគេអត់តន់ប្រហាដោយដុំដីដុំថ្មទេអញ្ចឹងនៅក្នុងហ្នឹងមាននៅមានល្អខ្លះបើប្រៀបជាមួយមនុស្សដែលយកដុំដីដុំថ្មមកគប់ទៀតណាក្រក់ជាងមនុស្សពីរនាក់មួយគ្រាន់តែជាយើងមួយទៀតយកដុំថ្មគប់យើងណាក្រក់ជាងហើយពីរហ្នឹងណាល្អជាងអ្នកត្រឹមតែជេរហ្នឹងនៅល្អជាងឃើញទេអ្នកនៅជេរល្អជាងអ្នកដុំដុំមកគប់ទៀតអានោះអាក្រក់ជាងមែនអត់ហ្នឹងហើយលោកគិតចឹងថាខ្ញុំព្រះអង្គគិតថាគេនៅតែល្អពីព្រោះគេអត់តន់រើសដុំថ្មដុំដីគប់ខ្ញុំព្រះអង្គណែម៉ាគិតថាញាតិញោមនៅល្អអត់តន់ប្រឡងដុំដីនិយាយអីនិយាយទៅណោះហ្នឹងហើយបានព្រះអង្គថាអានេះប្រសិនបើអារឿងមុនរឿងពិតរឿងជេរហ្នឹងគឺពិតមនុស្សស្រុកហ្នឹងគឺជេរហ្មងបានព្រះអង្គលើកប្រសិនបើចុះបើអញ្ចេះបើគេមិនត្រឹមតែជេរលោតែគេយកដុំថ្មដុំដីគប់អ្នកទៀតអ្នកនៅតែទៅឬបើពិតព្រះអង្គដែលចម្រើនហើយបើត្រឹមតែដុំថ្មដុំដីជាកិច្ចកិច្ចទៅកុំឲ្យតែគេយកតបមកវាយអញ្ចឹងត្រឹមតែប្លង់ដុំដីនៅមានឱកាសឲ្យខ្ញុំព្រះអង្គកិច្ចកុំឲ្យតែគេយកដំបងមកវាយអញ្ចឹងយើងប្រៀបមើលមួយប្លង់ដុំដីពីចង្អាយមួយទៀតដំបងដេញវាយភុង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 ណាក្រក់ជាងអាដំបងវាយផ្ទាល់មែនទេនឹងវាយឲ្យឈឺអញ្ចឹងរបៀងពីរហ្នឹងបើយើងឆែកចូលរស់សេចក្តីល្អមានន័យថាអ្នកប្លង់ពីចង្អាយនៅល្អជាងណាមែនទេអាដៃមកវាយផាំងផាំងផាំងអាហ្នឹងអាក្រក់ជាងមែនអត់មែនអត់អញ្ចឹងវានៅសេចក្តីល្អបន្តិចដែរណាគឺត្រង់តែមិនតន់មកដេញវាយនឹងហើយអបានបងសួរថាចុះគេបើគេមិនត្រឹមតែមិនត្រឹមតែដុំដីដុំថ្មលោតែគេយកតបមកវាយនៅទៅទៀតណា
បើពុតព្រះអង្គនៅចម្រើនហើយគេគ្រាន់តែវាយឲ្យឈឺគេមិនតន់យកសត្រាមកកាត់បណ្ដាជីវិតអញ្ចឹងគង់មានសេចក្តីល្អខ្លះគ្រាន់តែវាត្រូវពនួងតែគេមិនតន់ស្លាប់អញ្ចឹងអ្នកដែលគ្រាន់តែវាយឲ្យឈឺចាប់មួយទៀតគេយកដាវមកកាត់បណ្ដាជីវិតពីនឹងណាក្រក់ជាងអ្នកបណ្ដាជីវិតអក្រក់ជាងពីនឹងណាល្អជាងអ្នកដបងល្អជាងមានន័យថាបើយើងឆែករកសេចក្តីល្អគឺពិតជាមានមែនទេចឹងមិនបើយើងពិចារណាតាមនឹងទៅវាគ្មានអ្នកណាគួរឲ្យយើងស្អប់ណាស់ហេស្អប់នឹងក្នុងចិត្តយើងឯងយើងត្រូវដឹងថាការស្អប់ឬស្រឡាញ់នៅក្នុងចិត្តយើងទេចេញពីក្នុងទាំងអស់យើងស្អប់បុគ្គលណាយើងទៅសួរមើលមនុស្សហ្នឹងគេស្អប់គ្រប់គ្នាអត់កូនគាត់ស្រឡាញ់គាត់មិត្តភក្តិគាត់ស្រឡាញ់គាត់មែនមែនមនុស្សដែលយើងស្រឡាញ់ណាស់សួរតែនៅហ្នឹងគេស្រឡាញ់គ្រប់គ្នាអត់អត់ទេស្រឡាញ់តែយើងហ្នឹងជួនកាលគេស្អប់សឹងអីហ្នឹងមែនទេអញ្ចឹងអាក្រក់ល្អពិតប្រាកដវាមិនមែននៅលើអ្នកដតីហ្នឹងឯងនេះនៅក្នុងការធ្វើទុកក្នុងចិត្តរបស់យើងដូចស្រឡាញ់អញ្ចឹងអញ្ចឹងបានអ្នកខ្លះពិសេសលោកលោកយើងហ្នឹងលងជាមួយប្រពន្ធគេអញ្ចឹងណាទេហោប្រពន្ធគេជួនកាលគេលេងចោលបាត់ហើយឯងអើយបាត់មុខគេមិនបានអញ្ចឹងមកពីនារីហ្នឹងឬក៏មកជាចិត្តយើងបើប្តីគេគេឆ្លោះគេលេងចោលបាត់ហើយហើយឯងតាំងវាឃើញគេមកដេកមិនលក់វាមិនមែននៅលើនាងហ្នឹងទេវានៅលើចិត្តយើងឯណែមែនអត់ហ្នឹងហើយតើបចុងក្រោយព្រះអង្គឲ្យអប់រំចិត្តហ្នឹងឯងអរឿងប៉ុណ្ណេះហ្នឹងតើទៅទៀតព្រះអង្គថាចុះបើសិនជាគេមិនត្រឹមតែវាយដោយដំបងគេយកសត្រាយកមកកាត់ប្រាជីវិតទៅទៀតគេយកសត្រាមកកាត់ប្រាជីវិតទៅទៀតតើអ្នកគិតយ៉ាងណាទៅទេញាតិញោមទៅទេបើញាតិញោមវិញទៅទេមិនទៅទេហ្នឹងប៉ុន្តែព្រះពុទ្ធអ្នកលោកឆ្លើយអានេះរឿងរបស់លោកណាហើយក៏មិនមែនអាត្មាទៅធ្វើបានដោយលោកដែរតែយើងរៀនចំណុចណាមួយយើងស្ដាប់រឿងកុំស្ដាប់ហីហីរៀនចំណុចណាមួយដែលយើងអាចធ្វើបានបានលោកថាបើពិតព្រះអង្គនៅចម្រើនហើយអរិយបុគ្គលទាំងឡាយកាលណាបើលោកសិក្សាអំពីជីវិតនេះណាវាអត់មានឃើញខ្លឹមសារអីទាំងអស់សឹងតែថាបើមាននរណាមកជួយផ្ដាច់ជីវិតនឹងឲ្យសឹងតែជួលឲ្យគេផ្ដាច់ឲ្យទេណាវាធុញណាអ្នកដែលនឿយណាយនឹងជីវិតនឹងឧបមាដូចជាកំឡោះកំមុំដែលស្រឡាញ់ខ្លួននេះមានសាកសពឆ្កែមកជាប់កកវាធុញចង់បេះចោលហ្មិចលោកធុញនឹងបញ្ញខណ្ឌនឹងអញ្ចឹងអញ្ចឹងបានជាមានសម័យមួយដែលព្រះអង្គចូលសមាធិកលះខែអត់ឲ្យវិខណ្ឌណាចូលមករំខានព្រះអង្គវាលែងតែវិខណ្ឌព្រះអង្គដែលយកចង្ហាន់មកប្រគេនព្រះអង្គនោះព្រះអង្គមុននឹងចូលសមាធិហ្នឹងព្រះអង្គសំដែងអំពីអសុបកម្មដ្ឋានដល់លើវិខណ្ឌនឹងពិចារណាអសុបកម្មដ្ឋានយូរយូរនឿយណាយនៅរាងកាយហ្នឹងជួលគេឲ្យស្លាប់ណ៎ជួនកាលឲ្យស្លាប់គ្នាទៅវិញទៅមកអត់តាន់មានសិក្ខាបទនឹងហ៎ទៅជួសមណកតកៈឲ្យថ្លៃឈ្នួលឲ្យបាតឲ្យជីវរឲ្យតណៃជួយកាប់កយើងមកអញ្ចឹងណាហើយស្លាប់បាន4 10អង្គភ័យខ្លួនទៅលៀងដាវនៅស្ទឹងហេរញ្ញវតីក៏គិតថាអូឯងទៅស្លាប់ជីវិតលោកហ្នឹងបាបងាប់ហ៎ទេវតាបពុមាចេញមកប្រាប់ទៅអូអ្នកឯងបានបុណ្យហើយស្លាប់ទៀតហ
ពួកគេធ្វើធួយគេចង់ស្លាប់ឃើញទេទេវតាជាមីអីហ្នឹងមានជួទុកចិត្តអីកុំជឿទេវតាពេកញាតិញោមមែនទេមានទេវតាមិច្ឆាទិដ្ឋិចឹងដែរយល់អត់ហ្នឹងហើយព្រះអង្គអោយកខ្លួនឯងជាទីពឹងហ្នឹងទេវតាខ្លះខូចចាប់ពីនោះមកបានលើទេវតាថាស្លាប់អ្នកដែលចង់ស្លាប់ចឹងបានបន់មួយថ្ងៃ10មួយថ្ងៃ20មួយថ្ងៃ50មួយថ្ងៃ100ក៏មានដែរសម្រាប់គឺខកព្រះអង្គចេញពីនរោត្តមសម័យបាទមកវិញមកឡើងវាលវិខនេះមានរឿងហ្នឹងដែលលោកលើកថាអ្នកដែលនឿយណាយនៅក្នុងជីវិតហ្នឹងមានតែចង់បានជួលឲ្យគេស្លាប់ចោលទៅទៀតជីវិតហ្នឹងនោះប៉ុន្តែខ្ញុំព្រះអង្គបើបានអញ្ចឹងបាច់ជួលទេដូចរកអស់ប្រទេសឈើងាប់អញ្ចឹងនឹងសម្រាប់ប៉ុណ្ណាទេមានសម្រាប់អាត្មាទេប៉ុន្តែអ្វីដែលអាត្មាកំពុងរៀនប្រាប់ញាតិយកដល់ត្រង់កំពុងរៀនយកតែចំណុចទី1ទេអាត្មាយកមិនបានទេអាក្រោយក្រោយទៀតមិនញាតិយកបានប៉ុណ្ណាណាចំណុចទី1ដែលល្បីថាកន្លែងហ្នឹងគេកាចកាចគេនិយាយអាក្រក់ពីយើងអីអីណាអាត្មាយកតែហ្នឹងអាកន្លែងដុំដីអាត្មាមិនតន់យកទេញាតិយកញាតិយកយកមួយណាយកដុំដីយាយយោហ្នឹងហើយអញ្ចឹងបានអាត្មាចូលចិត្តដើរអញ្ចឹងល្បីកន្លែងណាកាចអាត្មាដើរអញ្ចឹងស្រុកខ្មែរអាត្មាដើរអញ្ចឹងដូចទៅពរៀននៅកំពង់ធំញាតិញោមហាមគ្រប់គ្នាថាអោយទៅមនុស្សក៏ធ្វើដៃយកគាត់យល់មនុស្សកន្លែងហ្នឹងតខឹងតិចគាត់ថាអញ្ចឹងអេគឺថាមិនបានទេដល់អាត្មាទៅមានអីផងអើដល់ទៅកំពង់ចាមទៀតគ្រូមុនទៅពីកន្លែងផ្សេងផ្សេងសិនអ្នកចេះដឹងទៅទៅដល់គណៈកម្មការនោះថាពូកាចលោកទេមិនតន់ទាញមេគ្រូស្ដីឲ្យលោកអីចឹងលោកយំលើកទេក៏មានដែរហ្នឹងហើយគេហៅថាកុំទៅកន្លែងហ្នឹងកុំទៅមែនទេគាត់ថ្មទៅទេស្ដីទាំងអាចារ្យហ្នឹងទៀតអត់អីគាត់សើចដាក់ហេហេហេរហូតហើយដល់ហើយដល់តែជ្រះថ្លាប្រាប់ញោមប្រុសកាលនោះក្រឹងកុំបានលោកគ្រូមកជួយថាអោយឯងនឹងឯងធ្លាក់នរកប៉ុណ្ណាទេយ៉ាងមានស្អីផងរហូតដូចជ្រះថ្លាធ្វើផ្លូវអោយធ្វើកន្លែងដាក់ឡានអោយទៀតនៅណាថាគាត់កាច់អាត្មាទៅមិនឃើញកាច់សោះណាញញុំអ្ហាញញុំហ្នឹងហើយមកពីយើងទៅណាយើងមិនតាំងចិត្តជាសត្រូវរបស់គេមែនទេមែនទេញញុំញញុំបើញាតិញោមមិនតាំងចិត្តនរណាម្នាក់ជាសត្រូវមានន័យថាញាតិញោមអត់សត្រូវទេទោះបីគេនៅចងគំនុំវាជារឿងរបស់គេប៉ិនសំខាន់មានសត្រូវឬអត់មានពីរឬអត់គឺចិត្តរបស់យើងអញ្ចឹងដល់តែយើងកុំទុកនរណាម្នាក់ជាសត្រូវអញ្ចឹងដើរទៅណាក៏ញឹមស្រួលដែរវាអត់ទៅវាអត់ទាស់កុំទាស់ញាតិញោមកុំទាស់ញាតិញោមកុំទាស់នេះណាកុំតោះហ្នឹងហើយនៅពេលនរណាម្នាក់ធ្វើអាក្រក់អីមួយយើងចិត្តតែគិតថាវាមិនគួរមិនគួរម៉េចបើពុទ្ធជនហ្នឹងបើអរិយបុគ្គលធ្វើអាក្រក់ចាំយើងថាអីព្រះហៅសត្វអរិយបុគ្គលមកធ្វើកលិខិអាហ្នឹងចាំយើងគិតថាវាមិនគួរចុះបើពុទ្ធជនញុកវាយកឯងណាមែនអត់មែនអត់លោកបួសក៏ដោយបួសយូរយូរទេសនាសឹកអាយខ្មានអខនបើនឹងអីអញ្ចឹងសោះគុណធម៌លោកស្អីពុទ្ធជននឹងពុទ្ធជនវាអញ្ចឹងវាអញ្ចឹងដូចយើងដើរមកប្រាវទៅឃើញរុក្ខជាតិនឹងមិនខ្មិចវាអញ្ចឹងដើមស្វាយមិនខ្មិចដើមល្ហុងមិនខ្មិចស្មៅមិនខ្មិច
យើងមិនអាចឲ្យស្មៅទៅខ្ពស់ដូចដើមដូងឲ្យដើមដូងទៅទាបដូចស្មៅអត់បានធម្មជាតិគឺអញ្ចឹងយល់ទេអញ្ចឹងបើយើងទៅដើរដែរតលូចុះស្មៅនោះមិនគួរមិនខ្ពស់ដូចដូងហ៎ហ៎ហើយចុះអាការវល់ផមមិនគួរមិនក្អូបដូចកុលាបនោះតលូទៅជាមួយធម្មជាតិអញ្ចឹងយើងជាមនុស្សចេះដឹងអត់អត់ទេបើខណ្ឌយើងជ្រើសថាអូអាណាប់ការក្អូបយើងកុំដាំក្នុងកុំកុំទុកវាចោលមកដាំក្នុងសួនមកអាការស្អុយស្អុយដកវាចេញទៅប៉ុន្តែដកហ្នឹងមិនមែនដកដោយខឹងទេណាគឺដកដោយដឹងថានេះមិនគួរទុកអានេះគួរតែដាំដោយដឹងអញ្ចឹងដោយការសែបគប់អញ្ចឹងយើងដឹងថាមនុស្សនេះល្អយើងសែបគប់មនុស្សនេះមិនល្អយើងអត់សែបគប់មិនមែនអត់សែបគប់យើងខឹងទេយល់យល់ថាម៉េចហ្នឹងហើយហ្នឹងហើយអញ្ចឹងឯងហ៎ថាម៉េចកាលណាយើងដោះបញ្ហាដែលត្រូវដោះនោះគឺដោះពីផ្លូវចិត្តយើងមួយហើយបើសិនញាតិញោមសម្លឹងមើលគ្នាដោយមេត្តាចិត្តហើយរឿងជាច្រើនត្រូវបានរងាប់អញ្ចឹងណារឿងជាច្រើនត្រូវបានរងាប់ហ្នឹងហើយប៉ុន្តែស្ដាប់អាត្មានិយាយអញ្ចឹងទៅគិតមិនស្រួលគិតថាដល់អញ្ចឹងវាមនុស្សនឹងមុខមុខក្រាស់គេថាឲ្យមិនឈឺមែនទេមនុស្សមុខក្រាស់គឺសំដៅទៅលើមនុស្សមិនចេះអៀនខ្មាស់ធ្វើខុសហើយនៅតែធ្វើអញ្ចឹងណាហ្នឹងជាមនុស្សដែលមុខក្រាស់ស្មែយើងនិយាយប៉ុន្តែអ្វីដែលយើងធ្វើត្រូវគេថាហ្នឹងវាជារឿងរបស់គេផ្សេងបើយើងធ្វើអត់ខុសផងគេថាមិនមែនជារឿងមុខក្រាស់ទេតែមុខក្រាស់ហ្នឹងមនុស្សអត់ចេះអៀនព្រៀនអត់ចេះខ្មាស់អំពើបាបដែលធ្វើហើយគេស្ដីប៉ុណ្ណឹងនៅតែធ្វើទៀតអាហ្នឹងហៅថាមនុស្សមុខក្រាស់យល់អត់ញាតិញោមក្រាស់ឲ្យស្ដើងហ្នឹងហើយអញ្ចឹងអាត្មាក្រាន់តែគិតថាដូចសេចក្ដីសុខងាយៗដែលញាតិញោមមករស់សេចក្ដីសុខក្នុងវត្តក្នុងវត្តក្រាន់ញាតិញោមដាក់យកគោលការណ៍មួយថាញាតិញោមមកហ្នឹងចង់បានសេចក្ដីសុខមិនមកទៅគេញាញុំនឹងបានសុខត្រង់ដែលអត់ទៅនឹងតំងអត់ទៅកុំទៅកុំទៅងាយងាយពាក្យប៉ុណ្ណឹងស្ដាប់យល់កុំទៅយល់កុំទៅយល់ថាមួយមកកុំទៅហ្នឹងហើយកាលណាយើងទៅគេហាក់ដូចសំដែងថាខ្លួនឯងគ្រាន់បើជាងគេនៅវាអញ្ចឹងអញ្ចឹងអញ្ចឹងចេះអូខ្ញុំមិនអញ្ចឹងទេខ្លួនយើងឯណាគ្រាន់បើជាងគេយើងគ្រាន់បើជាងគេតែចំណុចហ្នឹងឯចំណុចផ្សេងទៀតយើងអត់ក្រោបបានទេយើងកែលោះមែនអត់គ្មានមនុស្សណាម្នាក់មានតែសេចក្តីអាក្រក់ហើយក៏គ្មានមនុស្សណាម្នាក់មានតែសេចក្តីល្អដែរមនុស្សម្នាក់វិនិច្ឆ័យត្រូវមើលដូចត្រីទាំងដុំត្រីទាំងមូលមែនត្រីងៀតទេមែនត្រីដែលគេជាឆ្អឹងចោលទេមនុស្សយើងម្នាក់ៗដូចជាត្រីទាំងមូលអញ្ចឹងត្រីទាំងមូលមានសាច់មានឆ្អឹងយើងមិនអាចគ្រាន់តែត្រីមានឆ្អឹងយើងឈប់ពិសាទេហើយក៏មិនអាចឃើញតែសាច់ពីក្រៅតបាក់អត់គិតដែរយល់ទេកាលណាយើងមាននិស្ស័យមនុស្សម្នាក់គិតឃើញតែល្អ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 ពីនិស្ស័យឃើញមនុស្សម្នាក់ឃើញតែល្អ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 នោះគ្រោះថ្នាក់ណាស់វាមិនមែនតែមានតែសេចក្តីល្អទេសេចក្តីអាក្រក់គង់មានបើវាល្អសុទ្ធនោះទៅមួយព្រះបាត់ហើយមិននៅដើរលេងម្លាមដូចអាត្មាអីចឹងហ្នឹងហើយ
យល់អត់យល់ទេដូចគ្នានឹងយើងឃើញត្រីតមូលតបាក់តមងតពាគ្រប់គ្រប់គ្រប់មុតឆ្អឹងអញ្ចឹងមិនយកម្នាក់គាត់មកនិយាយប្រាប់ថ្មាអំពីបុគ្គលម្នាក់ដែលគាត់ទុកចិត្តនេះជាគាត់ថាជាសម្បរោះអីចឹងណាដល់គាត់នៅយូរយូរយូរទៅគាត់ដឹងថាអូមានអំពើខ្លះមិនល្អគាត់ថាមិនគួរអញ្ចឹងសោះមិនគួរធ្វើដាក់គាត់អញ្ចឹងសោះបានថ្មាអត់មានជួយបញ្យុះគាត់ទេថ្មាបញ្យលទៅវិញថាញោមនេះណាមិនមែនមកពីគាត់នោះទេណាមកពីញោមឯងតាមកពីញោមឯងសំកល់មនុស្សនឹងល្អពេកដូចយើងមើលត្រីពីក្រៅអត់ឃើញឆ្អឹងពីក្នុងអញ្ចឹងប៉ុនសួរថាតាំងពីមុនដល់ឥឡូវត្រីនឹងមានខុសគ្នាអត់ត្រីនឹងនៅដដែលឆ្អឹងរបស់វានៅដដែលប៉ុន្តែមកពីមុនយើងមើលឆ្អឹងអត់តាន់ឃើញអញ្ចឹងឧទាហរណ៍មួយទៀតឧទាហរណ៍កំប៉ុងមួយកំប៉ុងមួយនឹងគេដាក់លាមកយ៉ាងពេញបិទយ៉ាងស្អាតអត់ធំក្លិនទេដល់ពេលយើងទៅឃើញយីកំប៉ុងនេះស្អាតក្លុកចុះក្លុកឡើងក្លុកចុះក្លុកឡើងដល់ថ្ងៃក្រោយមួយវាធ្លាយដល់ធ្លាយមកយើងថាកំប៉ុងនេះអត់ដូចមុនសោះពីមុនអត់ស្អុយចឹងសោះកំប៉ុងនេះប្រែប្រួលហើយញញោមបើយើងបន្តកំប៉ុងហ្នឹងមនុស្សនឹងម៉េចហ៎ហើយយើងច្រើនតែមិនគ្រប់ចឹងឯងណាហ្នឹងហើយតាមពិតលាមួកហ្នឹងមានក្នុងកំប៉ុងហ្នឹងយូរហើយតែវាគ្រាន់តែមិនតាន់មានឱកាសឲ្យយើងធំក្លិនតែប៉ុណ្ណោះមនុស្សម្នាក់ដែលយើងទុកចិត្តថាល្អហ្នឹងថ្ងៃក្រោយមកធ្វើល្អល្អដាក់យើងតាមពិតអសន្តានអាក្រក់ហ្នឹងវាមានយូរហើយគ្រាន់តែយើងមិនតាន់ដឹងមែនរឿងគាត់ផ្លាស់ប្ដូរគឺយើងមិនស្គាល់មនុស្សយល់អត់តាមពិតអ្វីដែលផ្លែកគឺយើងទៅវិញឯងមិនកាលមុនយើងឆ្លាញ់ឥឡូវមិនក៏យើងស្អប់នេះយើងនេះផ្លែកយើងតែតើជាអ្នកផ្លែកមែនអ្នកនោះទេញញោមស្ដាប់យល់ទេធួរចឹងចឹងយល់ថាម៉េចហ្នឹងហ่ะយើងមើលតាមពិតគាត់ធ្វើតែធម្មតាដូចអ្វីដែលគាត់ធ្វើហ្នឹងប៉ុន្តែគ្រាន់តែឆ្លែងក៏អាក្រក់យើងមិនដែលឃើញតែប៉ុណ្ណឹងអញ្ចឹងអ្នកដែលប្រែប្រួលមិនមែនគាត់ទេយើងពីមុនយើងឆ្លែងចាឥឡូវមិនក៏យើងស្អប់អ្នកដែលប្រែប្រួលអ្នកណាយើងទី1នៅពេលដែលយើងឆ្លែងគាត់មកពីយើងទុកចិត្តពេកមែនទេឆ្លែងពេកដល់ទៅពេលយើងខ្លាចជាស្អប់យើងអត់យល់ពីហេតុផលកិលេសយើងមិនដ ਾਇ ទៅតាមចិត្តរបស់យើងអញ្ចឹងអ្នកដែលប្រែប្រួលមិនមែនគាត់ទេគឺយើងនេះឯងយល់ម្នាក់មានទេអូនដែលស្មាកំពុងនិយាយនេះសពថ្ងៃហ่ะរបស់ខាងក្រៅនោះរំខានចិត្តយើងខ្លាំងណាស់ដូចអាត្មាអីចឹងមិនមែនអត់មានរបស់រំខានទេប៉ុន្តែបើសិនបើយើងយករបស់ខាងក្រៅនឹងយកមកគិតយកមកពិចារណាធ្វើអីអត់កើតទេណាញាតិញោមមែនទេដោយអាត្មាបួសយូរស្រីគេបន្ទោសលបងអីសង្ស័យថាមិនកើតទេគេថាឲ្យអញ្ចឹងតែទៅរត់តាមពាក្យគេចុះញញោមទៅរត់តាមពាក្យគេអត់ហ្នឹងហើយអញ្ចឹង
សេចក្តីទុកមួយចំនួនធំសពថ្ងៃវិវាទសពគ្រប់ទាំងអស់គឺការពីពាកសម្ដីញញោមអាឆ្នាំមួយណាកាលណាយើងយកទៅដាំហើយគេលើកឲ្យយើងមើលយើងមើលឃើញតែម្ខាងទេបើគេឲ្យឃើញខាងខ្មៅយើងនឹងឃើញខាងខ្មៅយើងឲ្យឃើញអាខាងសទេមែនទេអញ្ចឹងនៅពេលដែលគេលើកប្រាប់យើងបើគេស្អប់មនុស្សម្នាម្នាក់គេលើកប្រាប់យើងគេមិនមែនលើកខាងមុខទេគេលើកខាងបាតរបស់វាឲ្យយើងមើលយើងត្រូវដឹងអញ្ចឹងណាយល់ពេលដែលគេនិយាយដើមនរណាម្នាក់ប្រាប់យើងពាក្យថានិយាយដើមមិនដែលយាល្អទេដូចឆ្នាំនឹងគេប្រកាសជាលើកខាងបាតឲ្យយើងឃើញវាមិនសូវខ្មៅគេដាក់ខ្មៅថែមបន្តិចទៀតឲ្យយើងជឿមែនអត់ហ្នឹងហើយអញ្ចឹងមែនអត់ហ្នឹងហើយតែបើគេស្រឡាញ់នរណាម្នាក់សរសើរប្រាប់យើងគេអត់យកអាខាងបាតឲ្យឃើញគេយកអាខាងសឲ្យយើងឃើញមើលទៅខ្លះគេជួយលាបវាថែមទៀតមែនអត់និយាយវាមិនដែលស្មើទេមិនដែលស្មើទេអញ្ចឹងសំខាន់គឺខ្លួនយើងហ្នឹងអញ្ចឹងញាតិញោមកាលណាញាតិញោមចូលមកសេចក្តីទុកផ្លូវចិត្តដែលឲ្យយើងអស់បន់អស់កុសលភាកច្រើនគឺបរិយាកាសបុគ្គលបរិស័ទអ្នកនៅជុំវិញយើងអញ្ចឹងផ្ដើមពីម្នាក់ម្នាក់មិនអាចណាទៅរងាប់អតិកោអីបានទេណាញាតិញោមកុំលើកថាគ្រូណាប្រកែរងាប់អតិកោបើមនុស្សមិនព្រមស្វែងយល់ពីខ្លួនឯងព្រះសម្មាសម្ពុទ្ធក៏ជួយមួយដែរកោសម្ពិកៈភិក្ខុឆ្លោះគ្នាក្រន់តែជុះអាចម្លៀងទឹកទៅប៉ុណ្្នឹងឯងມັນចាក់ទឹកអមម្លៀងទឹកມັນចាក់ទឹកមានរឿងអីធំមានរឿងអីធំទេ